ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានព័ត៌មានថ្មីទៀតហើយពាក់ព័ន្ធជាមួយនឹងចាផ្ទះលេខ2ចាអញ្ចឹងគឺឃើញថាអ្នកលេង Facebook ថៃមួយចំនួនហ្នឹងគឺបានចូលទៅ comment ចានៅខាងក្រោមរូបភាពចាដែលបវរកញ្ញា Miss Planet ចាចាប់ពងក្លែងគាត់មកប្រទេសកម្ពុជាយើងហ្នឹងគឺគាត់បានសរសើរចាំពីមុខម្ហូបយើងក៏ប៉ុន្តែមានជនជាតិថៃចាមួយចំនួនហ្នឹងគឺបានចូលទៅ comment ដែលប្រើពាក្យពេចន៍មិនសមរម្យហើយហាក់មើលងាយមកលើមុខម្ហូបរបស់ខ្មែរយើងណាប៉ុន្តែពេលនោះដែរគឺថា Queen របស់យើងចាស់ Miss Planet ចា United Kingdom គឺគាត់បានឆ្លើយតបទៅវិញផាំងផាំងតែម្ដងហើយចាពិតជាអរគុណ Queen យើងខ្លាំងមែនទែនដែលគាត់និយាយអ្វីទៅតាមការពិតទៅតាមការយល់របស់គាត់ណាអំពីមុខម្ហូបដែលខ្មែររបស់យើងបានរៀបចំឲ្យបវរកញ្ញានោះចាអញ្ចឹងតើពីពេលថ្មីថ្មីនេះផងដែរបេក្ខភាពបវរកញ្ញាដែលមកប្រកួតជាមួយនឹងកម្មវិធី Miss Planet International ឆ្នាំ2024ដែលមានកម្ពុជាយើងនឹងគឺធ្វើជាម្ចាស់ផ្ទះបានធ្វើដំណើរមកដល់កម្ពុជាយើងបណ្ដាហើយម្នាក់ម្នាក់ហ្នឹងគឺពោពេញទៅដោយចាទឹកមុខញញឹមរីករាយសប្បាយចិត្តនិងបានត្រៀមខ្លួនជាស្រេចសម្រាប់ការប្រកួតមួយនេះចាអញ្ចឹងសម្រាប់បេក្ខភាពដែលតំណាងឲ្យប្រទេសអង់គ្លេសចាដែលបន្តពីបានមកដល់កម្ពុជាហើយនោះគឺបានធ្វើឲ្យមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងក្រៃបពកកញ្ញារូបនេះគឺគាត់បានឆ្លើយតបទៅនឹងជនជាតិថៃមួយចំនួនដែលបានមើលងាយម្ហូបខ្មែរជាការពិតចាដើមហេតុដែលធ្វើឲ្យ Miss Planet United Kingdom ក៏តបចាខមមិនទៅកាន់អ្នកលេង Facebook ជនជាតិថៃមួយក្តាប់តូចនោះគឺដោយសារតែបបោកញ្ញារូបនេះគាត់ដំបងឡើយគាត់ផុសអាហារដែលគាត់បានញ៉ាំចានៅពេលដែលគាត់បានមកដល់កម្ពុជានឹងហើយពួកចាជនជាតិថៃមួយចំនួននឹងបានចូលទៅខមមិនប្រើពាក្យមើងងាយតែធ្វើឲ្យចាបបោកញ្ញាយើងគឺគាត់ទប់ចិត្តអត់បានទេគឺតបតទៅវិញផាំងផាំងអត់សំចៃមកតែម្ដងបបោកញ្ញាដែលមកពីចក្រភពអង់គ្លេសនេះគឺគាត់បានតបទៅវិញថាម្ហូបដែលគាត់ចាញ់ញ៉ាំនេះគឺគាត់ជ្រើសរើសដោយខ្លួនឯងហើយវាពិតជាឆ្ងាញ់ហើយគាត់ចូលចិត្តគាត់មិនបានមើលថាវាជាម្ហូបសមរម្យឬមិនសមរម្យសម្រាប់បបោកញ្ញាណានោះទេចាម្យ៉ាងវិញទៀតគណៈដែលមកដល់នឹងគឺវាជប់ណាស់ទៅហើយចាម៉ោង12អញ្ចឹងហើយគ្មានហាងណាធំធំបើកទេចាហើយក៏សុំកុំឲ្យចាំមានការមើលងាយមកកាន់ប្រទេសកម្ពុជានឹងតទៅទៀតហើយជាមួយគ្នានោះដែរចាំ Miss Planet United Kingdom បានឲ្យដឹងបន្តទៀតថានាងមិនចូលចិត្តការស្អប់ខ្ពើមជាជន់ឡើយហើយបើនេះជាចរិតរបស់ជនជាតិថៃមានមកកាន់អ្នកជិតខាងរបស់ខ្លួននាងសុខចិត្តនៅកម្ពុជារហូតនឹងល្អជាងចាចំពោះការខមមិនរបស់ជនជាតិថៃនោះគឺបានដាក់ជាភាសាអង់គ្លេសដែលមានន័យថាចាសម្រាប់ប្រជាជនថៃនឹងគឺម្ហូបអស់នឹងយ៉ាគឺមិនចាស័ក្តិសមគឺហាក់ដូចជាមិនគោរពចំពោះភ្ញៀវដែលបានមកណាចាទទួលអាហារបែបហ្នឹងហើយវាមកទៅគឺជារឿងអាម៉ាស់ដែលកម្ពុជារបស់យើងហ្នឹងមិនបានចាយកចិត្តទុកដាក់ចាទៅលើប្រភេទអាហាររូបធម្មឲ្យបានល្អប្រសើរជាងហ្នឹងចាហើយខមមិនមួយទៀតហ្នឹងគេហាក់សំដែងការមើងងាយណាចាគេសួរបញ្ជាក់ថាអស់ចាយចាប្រអប់អាហារជាមួយនឹងកូកាហ្នឹងចាអូយបើសិនជាហៅថាអស់ចាហ្នឹងមិនដឹងថាតើស្តង់ដារបបកញ្ញាយើងហ្នឹងយ៉ាងណាទេចាចាអញ្ចឹងមានខមមិនហោហាយជាច្រើនទៀតចាដែលនិយាយមើងងាយមកលើមហូបខ្មែរយើងណាចាអញ្ចឹងសរុបមកគឺថាជនជាតិថៃមួយចំនួនគឺមើងងាយខ្មែរយើងខ្លាំងតែម្ដងហើយចាចាអញ្ចឹងជាចុងក្រោយនេះដែរខ្ញុំសូមអរគុណទៅដល់បងប្អូនកញ្ញាចា Miss Planet United Kingdom ដែលគាត់ហ៊ានចាតបតខមមិនទៅកាន់ពួកជនជាតិថៃទាំងអស់នឹងបកស្រាយនៅអ្វីដែលជាការពិតពីកម្ពុជារបស់យើងកុំឲ្យពួកជនជាតិថៃនេះវាចេះតែមើងងាយពេបជ្រាយចាឲ្យបំផ្លិចនិយាយអ្វីមិនពិតពីកម្ពុជារបស់យើងចា